យ៉ាប្រហែលជាដោយសារតែដឹងថាសាច់កម្មបែបនេះហើយមើលទៅទៅបានជាបងថេណាសុកចិត្តសុំត្រឹមធ្វើជាកង់សកួរក៏មិនធ្វើជាកង់សម្រាប់រត់ដែរនៅក្នុង passenger car រថយន្តសម្រាប់ប្រើប្រាស់ក្នុងគ្រួសារដែលផលិតដោយ Toyota មួយគ្រឿងគឺត្រូវផ្គុំមកដោយគ្រឿងបង្គុំជាង 30,000 ផ្នែកតែគ្រឿងបង្គុំទាំង 30,000 ផ្នែកនោះត្រូវបានត្រួតដោយសម្បកកង់ចំនួន 4 ប៉ុណ្ណោះនេះយើងនិយាយអំពី Toyota មិនមែន G63 សេចបាយសេចនោះទេមិនខ្វល់ថារថយន្តរបស់យើងមានកម្លាំងខ្លាំងដូចដោចឌីម៉ុនឬក៏ខ្សោយឌីបីស្តូមិនខ្វល់ថារថយន្តរបស់យើងដឹកធ្ងន់ឬក៏ស្រាលមិនខ្វល់ថាយើងទុកវានៅក្នុង display room ឬក៏ដាក់ចោលហាលថ្ងៃឲ្យឆ្កែនោមដាក់កង់នោះទេយើងត្រូវដឹងថាមានតែសម្បកកង់ម្នាក់នេះទេដែលនៅក្បែរយើងរងចាំត្រនៅបន្ទុកនិងទំនន់ទាំងអស់ដោយមិនរអ៊ូសូម្បីតែមួយម៉ាត់និងមិនទៅណាចោលយើងសូម្បីតែមួយវិនាទីនោះឡើយតែបើសម្បកកង់របស់យើងដាច់ចិត្តចាក់ចោលយើងហើយខ្ញុំជឿថាអ្នកបើកបរប្រកបជាទឹកភ្នែកមិនខាននោះទេបើយើងទៅតាម EPA និង Rubber Manufacturer Association បានឯងដឹងថានៅសហរដ្ឋអាមេរិកជារៀងរាល់ឆ្នាំគឺបានប្រើប្រាស់សម្បកកង់អស់ប្រមាណជាជាង290លានគ្រាប់ហៃយ៉ាប្រហែលជាដោយសារតែដឹងថាសាច់កម្មបែបនេះហើយមើលទៅទៅបានជាបងថេណាសុកចិត្តសុំត្រឹមធ្វើជាកង់សកួរក៏មិនធ្វើជាកង់សម្រាប់រត់ដែរគិតគិតទៅសម្បកកង់បានលះបង់ច្រើនមែនតើដើម្បីការធ្វើដំណើររបស់យើងអញ្ចឹងថ្ងៃនេះ admin lebស សូមចេញវីដេអូមួយដែលយើងនឹងនិយាយអំពីប្រព័ន្ធវាស់សម្ពាធសម្បកកង់ឬក៏ភាសាយើងធម្មតាហៅថាវ៉ាល់ភ្លើងដើម្បីជាការអរគុណដល់ការពលីរបស់សម្បកកង់សម្រាប់ការធ្វើដំណើររបស់យើងសូមអរគុណទៅដល់chhay heng ថៃអសបដែលជាហាងលក់សម្បកកង់និងជាអ្នកជំនាញក្នុងការបំពាក់បន្ថែមក៏ដូចជាជួសជុលនៅបញ្ហាដែលពាក់ព័ន្ធនឹងប្រព័ន្ធវ៉ាល់ភ្លើងដែលបានជួយប្រឹក្សាលើបច្ចេកវិទ្យាក៏ដូចជាផ្ដល់ព័ត៌មានសំខាន់ៗមួយចំនួនអំពីវ៉ាល់ភ្លើងក្នុងការផលិតវីដេអូមួយនេះសម្ពាធសម្បកកង់គឺជាវិធីសាស្ត្រសន្សំសំចៃដែលងាយងាយមិនអស់ប្រាក់ច្រើនហើយក៏ត្រូវបានទទួលស្គាល់និងជ្រើសរើសមកប្រើប្រាស់ដោយគ្រប់ក្រុមហ៊ុនផលិតរថយន្តធំៗទូទាំងពិភពលោកតែម្ដងសម្ពាធសម្បកកង់វាមានសារៈសំខាន់មែនទែនព្រោះថានៅពេលដែលកង់របស់យើងធូរវាអាចបណ្ដាលឲ្យយើងជួបបញ្ហាមួយចំនួនដែលយើងមិនដែលនឹកស្មានដល់ដែលបញ្ហាទី1នោះគឺធ្វើឲ្យរថយន្តរបស់យើងស៊ីសាំងជាងមុនតាមការសិក្សាបានឲ្យដឹងថាការណាសម្បកកង់របស់យើងវាមានសម្ពាធទាបជាងសម្ពាធដែលបានកំណត់វានឹងបណ្ដាលឲ្យរថយន្តរបស់យើងស៊ីសាំងជាងមុនព្រោះថាការណាសម្បកកង់របស់យើងវាធូរវានឹងបង្កើននៅ rolling resistance កម្លាំងដែលកើតមានពេលសម្បកកង់រថយន្តប៉ះនឹងផ្ទៃរបស់ផ្លូវដែលវាធ្វើឲ្យរថយន្តរបស់យើងត្រូវការកម្លាំងច្រើនជាងមុនដើម្បីឲ្យមានចលនាទៅមុខបើតាមការសិក្សារបស់ Bridgestone កាលពីឆ្នាំ2006បានឲ្យដឹងថានៅទ្វីបអឺរ៉ុបឥន្ធនៈចំនួន 8,100 លានលីត្រត្រូវបានបាត់បង់ជារៀងរាល់ឆ្នាំដែលសរុបជាទឹកប្រាក់នោះគឺច្រើនមែនទែនហើយការណារថយន្តរបស់យើងស៊ីសាំងច្រើនជាងមុនវានឹងបញ្ចេញផ្សែងពុលច្រើនជាងមុនដូចគ្នាវាកាត់បន្ថយអាយុការប្រើប្រាស់របស់សម្បកកង់តាមសវេរបស់ Bridgestone កាលពីឆ្នាំ2006ដដែលបានឲ្យដឹងថាគឺមានអ្នកបើកបរចំនួន 40% ប្រឈមមុខនឹងការបាត់បង់ 19.3% នៃអាយុការរបស់សម្បកកង់ដែលស្មើនឹង 9,700 គីឡូឬក៏កាត់បន្ថយអាយុការប្រើប្រាស់អស់រយៈពេល9ខែព្រោះថាពេលណាសម្បកកង់របស់យើងវាធូរវានឹងបណ្ដាលឲ្យមានការកកិតច្រើនជាងមុនដោយសារតែផ្ទៃប៉ះរវាងសម្បកកង់និងផ្លូវធំជាងមុននៅពេលដែលសម្បកកង់កកិតធំជាងមុនវាអាចធ្វើឲ្យកើនឡើងកម្ដៅដូចគ្នានៅពេលដែលកម្ដៅកើនឡើងវានឹងបណ្ដាលឲ្យសម្បកកង់របស់យើងជួបបញ្ហាដូចជាសឹកខុសពីធម្មតានិងអាចបណ្ដាលឲ្យកង់របស់យើងផ្ទុះពេលកំពុងបើកបរតែម្ដងក៏ថាបានហើយតាមការស្រាវជ្រាវបានឲ្យដឹងថាក្នុងចំណោមរថយន្ត10គ្រឿងដែលខូចតាមផ្លូវគឺមាន9គ្រឿងជួបនឹងបញ្ហាដោយសារតែសម្បកកង់វាធ្វើឲ្យសុខភាពរបស់រថយន្តរបស់យើងធ្លាក់ចុះនៅពេលដែលកង់របស់យើងធូរវានឹងបណ្ដាលឲ្យសមត្ថភាពរបស់ចង្កូតក៏ដូចជាហ្វ្រាំងធ្លាក់ចុះដែលវាជាឥទ្ធិពលយ៉ាងខ្លាំងតសវត្ថភាពរបស់រថយន្តរបស់យើងបើយើងទៅតាម safecar.gov បានឯដឹងថាជារៀងរាល់ឆ្នាំមានគ្រោះថ្នាក់ចិត្ត 11,000 ករណីដែលពាក់ព័ន្ធនឹងបញ្ហាសម្បកកង់កើតឡើងនៅអាមេរិកជារៀងរាល់ឆ្នាំដោយសារតែរដ្ឋាភិបាលដឹងថាដៃរបស់ម្ចាស់រថយន្តគឺគ្មានសមត្ថភាពដើម្បីទៅស្ទាបឲ្យដឹងថារថយន្តរបស់ខ្លួនមានសម្ពាធតឹងឬក៏ធូរនោះទេលើកលែងតែម្ចាស់រថយន្តគឺជាបុគ្គលិកនៅ Diamond Massa ដូចនេះហើយទៅនៅឆ្នាំ2008នៅប៉ែរ៉ុបនិងបតាប្រទេសអ្នកមានមួយចំនួនបានកំណត់នៅច្បាប់ឲ្យក្រុមហ៊ុនផលិតរថយន្តត្រូវតែភ្ជាប់មកស្រេចជាមួយនឹងប្រព័ន្ធវាស់សម្ពាធសម្បកកង់ប្រភេទ Direct TPMS តែម្ដងដើម្បីផ្ដល់ភាពងាយស្រួលដល់ម្ចាស់រថយន្តបានដឹងថានៅពេលណាសម្បកកង់របស់រថយន្តខ្លួនមិនមានសម្ពាធត្រឹមត្រូវទោះបីជាវ៉ាល់ភ្លើងឬក៏ប្រព័ន្ធ TPMS ត្រូវបានកំណត់ឲ្យបំពាក់ដោយច្បាប់នៅអឺរ៉ុបមែនតែមិនមែនគ្រប់រថយន្តស៊េរីថ្មីគឺសុទ្ធតែបំពាក់មកស្រេចជាមួយនឹងប្រព័ន្ធ TPMS នោះទេជាពិសេសគឺរថយន្តដែលផលិតមកសម្រាប់លក់ក្នុងទីផ្សារអាស៊ីតែម្ដងតើធ្វើដូចម្ដេចទៅដឹងថារថយន្តរបស់យើងមានបំពាក់នៅប្រព័ន្ធ TPMS ឬក៏វ៉ាល់ភ្លើងសំណួរចាក់ដោត
ដើម្បីដឹងថារថយន្តរបស់យើងមានបំពាក់នៅប្រព័ន្ធ TPMS ឬអត់នោះយើងត្រូវរកមើលសញ្ញារូបសម្បកង់មួយនេះនៅលើតាប្លូរថយន្តរបស់យើងហើយបើមិនឃើញសញ្ញានោះទេនោះមានន័យថារថយន្តរបស់យើងមិនបានបំពាក់មកជាមួយនឹង TPMS នោះទេតែមិនមែនជាបញ្ហានោះទេមិនថារថយន្តចាស់ឬថ្មីមិនចាំរងចាំធ្វើការសំឡងអនាម័យសន្តិសុខក្រុមបំរើប៉ូលីសទៅហិនពេលអង្គបានមកគ្នាយើងក៏នៅតែអាចយករថយន្តរបស់យើងមកបំពាក់បន្ថែមនៅ sensor វាស់សម្ពាធសម្បកង់បាននៅឆៃហេងថៃអសបដែលមានអ្នកជំនាញជាអនុបណ្ឌិតផ្នែកអេឡិចត្រូនិកមិនមែនលុំលុំនោះទេពីវភ្លឺពីវភ្លឺនេះក៏អត់លោតនេះក៏អត់លោតប្រព័ន្ធ TPMS ដែលបំពាក់នៅលើរថយន្តគឺមាន2ប្រភេទគឺ Indirect TPMS និង Direct TPMS Indirect TPMS គឺជាប្រព័ន្ធវាស់សម្ពាធកង់សេរីចាស់ជាក់ស្ដែងដូចជា TPMS ដែលបំពាក់នៅលើ Lexus RX 330ដែលវាដំណើរការដោយយកសញ្ញា2 sensor ល្បឿនកង់យកមកប្រើកាលណាកង់របស់យើងធូរវានឹងរួមមាត្រតូចជាងកង់ដទៃដែលធ្វើឲ្យវាវិលលឿនជាងគេដោយសារតែមានកង់ណាមួយវិលលឿនជាងគេដូចនេះហើយទើបភ្លើងសញ្ញាសម្បកកង់នៅលើតាប្លូរបស់យើងភ្លឺដើម្បីប្រាប់អ្នកបើកបរឲ្យដឹងថាកង់របស់យើងធូរដោយសារតែវាដំណើរការដោយប្រើប្រាស់ល្បឿនកង់អញ្ចឹង Indirect TPMS มันអាចប្រាប់ពីសម្ពាធរបស់កង់យើងបាននោះទេហើយក៏มันអាចប្រាប់យើងឲ្យដឹងថាកង់របស់យើងធូរបានភ្លាមភ្លាមនោះដែរតើតែរថយន្តរបស់យើងមានចលនាជាមុនសិនហើយវានឹងឲ្យសញ្ញាខុសប្រសិនបើយើងប្រើប្រាស់នៅសម្បកកង់ដែលមានទំហំខុសពីសម្បកដែលបំពាក់មកពីរោងចក្រ Direct TPMS គឺជាប្រព័ន្ធវាស់សម្ពាធកង់សេរីថ្មីជាក់ស្ដែងដូចជា TPMS ដែលបំពាក់នៅលើ Lexus LX 570ដែលវាមកជំនួសកន្លែងរបស់Direct TPMS មិនខុសពីអសង្សាថ្មីរបស់សង្សាចាស់ខ្ញុំនោះទេ Direct TPMS គឺជា TPMS ដែលកំណត់ឲ្យប្រើប្រាស់ដោយច្បាប់Direct TPMS វាដំណើរការដោយសារតែការទទួលយកសញ្ញាពី sensor សម្ពាធកង់ដែលបំពាក់នៅតាមកង់នីមួយៗអញ្ចឹង Direct TPMS វាអាចបង្ហាញយ៉ាងសុក្រិតនៅសម្ពាធសម្បកកង់នីមួយៗដែលវាមានភាពងាយស្រួលមែនទែនសម្រាប់អ្នកបើកបរដឹងថាកង់មួយណាធូរកង់មួយណាមានសម្ពាធត្រឹមត្រូវនិងងាយស្រួលក្នុងការថែមខ្យល់ឲ្យបានត្រឹមត្រូវថែមទៀតផងព្រោះថាវាបានបង្ហាញយ៉ាងច្បាស់លាស់នៅសម្ពាធដែលសម្បកកង់របស់យើងនីមួយៗកំពុងតែមាននិងនៅតែបង្ហាញតម្លៃសម្ពាធបានទោះបីជាយើងផ្លាស់ប្ដូរសម្បកកង់ដែលមានទំហំខុសពីសម្បកដែលបំពាក់ពីរោងចក្រក៏ដោយដោយសារតែវាផ្ដល់នៅទិន្នន័យច្បាស់លាស់បែបនេះហើយទើបមុនឆ្នាំ2008 Direct TPMS ត្រូវបានបំពាក់តែនៅលើរថយន្តប៉ុណ្ណិតតែប៉ុណ្ណោះតែនេះគឺជាសម័យ 5G ទៅហើយអញ្ចឹងមានន័យថារថយន្ត Lexus RX 330របស់យើងក៏អាចអាប់ក្រេតវ៉ាល់ភ្លើងដោយ Lexus 570បានដែរព្រោះតែ sensor ដែលភ្ជាប់មកជាមួយនឹងកង់នីមួយៗរបស់ Direct TPMS គឺជាគ្រឿងបង្គុំអេឡិចត្រូនិកដែលធ្វើការដោយសារថ្មអញ្ចឹងម្ចាស់រថយន្តត្រូវដឹងថា Direct TPMS វាទាមទារនូវការផ្លាស់ប្ដូរដោយសារតែ sensor នៅកង់នីមួយៗវានឹងអស់ថ្មអាយុកាលថ្មរបស់វាគឺមានអាយុពី5ឆ្នាំរហូតដល់10ឆ្នាំឯណោះចឹងមានន័យថាទោះបីជាយើងមើលរឿងស្ត្រីមេផ្ទះសារឡើងវិញពីដងទៀតក៏ដោយក៏ថ្មរបស់យើងមិនទាន់ខូចដែរត្រឹមតែ8ម៉ោងតែប៉ុណ្ណោះចំណែកឯស្ត្រីមេផ្ទះវិញធ្វើការនៅក្នុងផ្ទះដល់ទៅ24ម៉ោងតែក៏មានកត្តាមួយចំនួនដែលធ្វើឲ្យ sensor របស់យើងវាឆាប់ខូចមុនអាយុកាលផងដែរដែលមានដូចជាការមិនយកចិត្តទុកដាក់សັບកង់ឲ្យបានត្រឹមត្រូវដែលវាធ្វើឲ្យ sensor របស់យើងធ្វើការច្រើនជាងមុនការចាក់កាយចូលសម្បកកង់ដែលយូរយូរទៅសារធាតុរាវនៅក្នុងកាយនោះវានឹងទៅធ្វើឲ្យ sensor ដែលជាបង្គំអេឡិចត្រូនិករបស់យើងឆ្លងភ្លើងខូចនឹងចុងក្រោយគេនោះគឺវាអាចបែកបាក់នៅពេលដែលយើងបដូរសម្បកកង់នៅកន្លែងដែលបដូរសម្បកកង់មិនមានបទពិសោធន៍គ្រប់គ្រាន់អញ្ចឹងមុននឹងទទួលសេវាកម្មទាំងអស់នោះយើងត្រូវជ្រើសរើសយកកន្លែងដែលមានបទពិសោធន៍ច្បាស់លាស់ដើម្បីទទួលនៅសេវាកម្មត្រឹមត្រូវនិងជៀសវាងការខាតបង់ដោយទិញក្តាមជ្រក់អនឡាញ